ដែលមានជីវភាពមធ្យមដែលមានឪពុកជាអតីតមន្ត្រីពន្ធដារនៅក្នុងគ្រួសារដែលមានអាជីវកម្មត្រីពន្ធដារនិងម្ដាយជាមេផ្ទះលោកស្រីទៀវច័ន្ទដេតគឺមានបងប្អូនបង្កើតចំនួន 5នាក់លោកស្រីបានបញ្ចប់បរិញ្ញាបត្រផ្នែកទីផ្សារឬ Marketing និងបានចាប់ផ្ដើមអាជីវកម្មដំបូងនៅក្នុងឆ្នាំ 2018នៅក្នុងស្ថានភាពជារោងពុំមួយអញ្ចឹងណាចាឈ្មោះ image printing ចា ក្រុមហ៊ុននឹងវាកំបានទីដោយសារតានាងខ្ញុំយកឈ្មោះ image printing ចូលជីពាណិជ្ជកម្មពេលនោះវាថាឈ្មោះនឹងមានជាង80ឆ្នាំហើយចុះគាត់បានទេអញ្ចឹងនាងខ្ញុំបានដាក់ឈ្មោះ IPML ហ្នឹងគឺមកពី image printing ហើយ ML ហ្នឹងយូរ៉ា library គឺលោកតារបស់នាងខ្ញុំបានបើកបណ្ណាគារមួយដែលល្បីចាក់ធំក្រាហ្វិកសង្គមនឹងឈ្មោះមយូរ៉ាចាអញ្ចឹងយើងក៏ចាប់បង្កើតបានជាឈ្មោះនឹងដែរយើងក៏សង្ឃឹមថានឹងបង្កើតបណ្ណាគារបណ្ណាល័យន
ហើយតែសម្រាប់ចិត្តបាត់ចោលរួមពុំនេះម្ដងម្ដងទៅហើយព្រោះតែជួបបញ្ហាស្មុគស្មាញនិងពិបាកច្រើនពេកសម្រាប់យើងខ្ញុំមិនមែនជាមនុស្សដែលប្រកែអីពីកំណើតទេមែនតែនទៅច្រឡាក់លក្ខណៈជាធម្មជាតិហ្នឹងក៏មានបញ្ហានេះខ្ញុំហ៊ានឆេវឆាវចាច្រឡាក់ជាធម្មជាតិហ្នឹងណាចាការអីច្រើនអញ្ចឹងពេលដែលខ្ញុំបើកមកហ្នឹងទី 1 គឺបញ្ហាចំណេះដឹងហើយនឹងទី 3 គឺបញ្ហារញ្ញវត្ថុយើងខ្ញុំអត់មានចំណេះដឹងគាត់ដល់សោះនៅខាងផ្នែករបស់ពុំនឹងតែខ្ញុំមានគោលដៅជាក់លាក់នៅក្នុងផ្នែកនឹងដូច្នេះហើយយើងមានបញ្ហាជាច្រើនណាស់លោកនិយាយទៅពេលបើកសម្បងសង្កថានឹងបិទទៅវិញសង្កថារត់ថ្ងៃមានបញ្ហារត់ថ្ងៃដែលអាចនឹងបិទក្រុមហ៊ុនបិទកន្លែងរបស់ពុំយើងទៅវិញក៏ប៉ុន្តែដោយសារតែយើងមានទស្សនវិស័យនិងមានបេសកកម្មដែលយើងត្រូវធ្វើត្រឹមត្
ដែលមានជាមួយនឹងការប្រែប្រួលអាកាសធាតុនិងការប្រែប្រួលអាកាសធាតុដែលមានជាមួយនឹងការប្រែប្រួលអាកាសធាតុនិងការប្រែប្រួលអាកាសធាតុនៅគ្រាកូវីដ19កំពុងតែវាយប្រហារទៅលើអាជីវកម្មផ្នែកកំសាន្តនិងទេសចរឲ្យដួលរលំជាម្ដងម្ដងមួយចំនួននោះតែអាជីវកម្មរងពុំរបស់លោកស្រីទៀវច័ន្ទដេតមិនបានរងផលប៉ះពាល់ខ្លាំងប៉ុន្មានទេគឺនៅតែអាចឈរជើងបានយ៉ាងរឹងមាំតទៅមុខទៀត ចា៎នៅពេលដែលកូវីដយើងបានមានឱកាសមួយទៀតដែលអង្គការអធិបាយលោកបានផ្ដល់ឱកាសឲ្យយើងបោះពុំសភើដែលលោកធ្លាប់តែពីមុនលោកប្រើហ្វាន់របស់ខ្លួនលោកបោះពុំដើម្បីចែកទៅបណ្ណាល័យដោយទូទាំងប្រទេសយើងអញ្ចឹងណាចា៎បណ្ណាល័យខេត្តណាខ្លះណាខ្លះដែលលោកស្ពន់សឺហើយខ្ញុំឃើញសភើហ្នឹងល្អណាខ្ញុំស្នើសុំលោកពីឆ្នាំហើយចា៎ខាងអង្គការដើម្បីយើងយកមកបោះពុំចែកលក់ហើយគាត់អត់ទាន់បានអនុញ្ញាតទេនៅពេលដែលកូវីដ
ăn miên cá rồi rồi cho ấy cái lục cứ thỏa mà na là bên đó càng ngày càng trái cứ dưng số càng ngày sụp thời bao nhiêu là càng nồng mình ai chả khơi miên cá chục chay ra anh chả thì nhập cảm không sụp thời lụa bao nhiêu cá pi chăn pi pon là promui lục sấy tiêu chân đét tàu bàn tay tăng chiết tút sọ chăn tiệt ขณะได้ลกไซบานตัดตัวเจลิพีเล็กมวยประจำฉน้ำนั่งตัดตัวบานเจลิพีเล็กปีประจำประเทศคางเวติกาสตรีได้เจอเจดังดาวคเนียเลอประเทศนบัตรซาวมวยจำนวนเปียป้อนตัวหนึ่งสตรีนั่งนโยบายตาลกไซนจองจำสมนัวไว้คลาเปนุได้เพื่อเอาคณะกรรมการสมรจเจ็บทาลกไซคือจำนวนเนี่ยได้เม้นสมัติเพียบกู้แต่ตัวตัวบานเจลิพีนี่บันลูกลูกชัวสมนัวได้ระซาวเหมือนเต็มใครเชื่อสมนัวได้บอกยังไม่ปอนใส่ขึ้นจะได้สายที่เดือดท่าบาสันเกียมันเรียนประการนั่งเต้สมนุษย์อันนี้ช่างบานตัวแล้วนะทางปะเดไซทางปะเดไซอันนี้ช่างบานตัวนั่นคือผมบ้านนังรกอ่ำนาอ่ำนางในโครงการใช่ไหมนะจากการสมัยน้องโลกยื่นสมนุษย์ในโครงการประกวดคือยื่นย้อมเชื้อเรือบานแต่การทางปะเดไซช้าการบอชการเชื้อเรือเนี่ยดักน้อมดาวการบอชน็อตคือมันตรมตรายคือมันหล่อแต่จะยังเสียกวาดบานตัวท่าการเชื่อเรื่องเนี่ยดักนอมแบบการบัชนาตามระเบียบประชาธิปไตยนั่นคือละอ่อจากกลุ่มตรายเชื่อมต่อในสายไฮ
ហើយសម័យនោះគឺដូណាត្រាំចាសម័យដែលលោកដូណាត្រាំគាត់បានខ្លាយទៅជាបានគេជ្រើសរើសដល់វគ្គអំជាន់បានជាប់ទៅជាប្រធានាធិបតីឯងដល់វគ្គដែលគេជ្រើសរើសដល់ចុងក្រោយឯងចាដល់ចុងក្រោយប្រធានាធិបតីឯងដល់ពេលហ្នឹងខ្ញុំបានអំណាចអំណាងលោកដូណាត្រាំហ្នឹងថាអញ្ចឹងការបោះឆ្នោតតាមបែបជាតាំងហ្នឹងល្អជាងតាមបែបប្រជាធិបតីដោយសារតែពេលខ្លះការបោះឆ្នោតតាមបែបប្រជាធិបតីហ្នឹងយើងរកឃើញរឿងដូណាត្រាំហ្នឹងតែម្ដង
ប៉ុន្តែហេតុផលនេះត្រូវបានចោទជាសំណួរត្រឡប់មកវិញពីគណៈកម្មការប្រកួតថាតើជាការជំពាក់គុណឬជាការជ្រើសរើសបែបបពុនិយមពុករលួយទេប្រសិនជាការជ្រើសរើសមេដឹកនាំមួយតាមបែបជ្រើសតាំងនោះតែលោកស្រីពន្យល់ទៅវិញយ៉ាងដូចនេះថាដូច្នេះហើយលោកខោចាន់ដុតឆាគាត់សួរសំណួរមួយដាក់មកនេះខ្លាំងណាគាត់ថាអញ្ចឹងខ្ញុំឆ្លើយថាម៉េចបើសិនជាខ្ញុំថាជ្រើសតាំងនឹងល្អមានអំណាចអំណាងអញ្ចឹងចុះ เนี่ยได้เกบ้านจะตั้งล้านนั่นมันจะแปะคนเนี่ยได้บ้านจะให้อย่างจังมันอาชาจะแปะคนเนี่ยได้บ้านจะให้อย่างจังมันอาชาจะแปะคนเกย์อย่างจังมันถือซองคนเกย์เพียงชาวไอ้สำนวนนี่คือจะสำนวนได้กว่าตะลามเพียงเดียวเนี่ยได้นักสมานทากว่าถือซูนยังท่าโอ้ยจังแม่นายยิงชาวจะวิ่งได้ดังไม่ได้เพลิดเพลินมองไปน้องยิ่งชาวจ้าการตัดน่ะคือเนี่ยได้บ้านเกย์จะตั้งล้านไอ้ล้านจะชี้เมย์ดับความปัจจัยสำแปะคนเมย์ดับความจับปัจจุบันแม่นโดยเฉพาะเฮ้ยนะ ในไอ้เราแต่ช่วยกันเก่าบ้านเราอ๋อผมพัดรู้ทักย้อมว่าตกใจเอาเกี่ยวนะเมื่อนอนช้าได้ความเลือกยืนล้างตกใจเอาเกี่ยวท่าอาจท่าเจ้าท่าพวกลุยปะพวกรู้กับมัดเขย่มตกใจเอาเกี่ยวนำไปเลือกไอ้โดยเฉพาะไอ้เราแต่ซองคนทำได้ท่าเราแต่ช่วยกันเก่าบ้านเราอ๋อผมพัดเชียงเอาไว้แต่เชียงบ้านเพื่อเมื่อนอนช้าบ้านเพื่อเดือดนี่คือสิ่งเหล่านั้นย้อมคือท่าสิ่งเหล่านั้นเป็นประเด็นเชียร์สตรีมันเนี่ยได้โจทย์ตามดามเรื่องนโยบายหนึ่งปัญห
ដែលបានបង្កើតនូវការងារថ្មីៗនិងការផ្លាស់ប្តូរជីវភាពរបស់ប្រជាជនដែលបានចូលរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិដោយប្រើប្រាស់ការរីកចម្រើននៃអាជីវកម្មបោះពុម្ពរបស់លោកស្រីគឺជាដើមទុន ដែលប្រកបមែនតើនឹងខ្ញុំនិយាយពីដេដងឬខាងក្នុងរបស់ខ្ញុំការពិតនឹងខ្ញុំមិនមែនជាអ្នកប៊ីសិនសទួទេចំដែលម្យ៉ាងទេការពិតមែនតើនឹងខ្ញុំមានថាឡេនមានបេះដងគឺជាអ្នកសង្គមប៉ុន្តែអ្វីដែលនឹងខ្ញុំធ្វើបច្ចុប្បន្ននេះគឺចង់បង្ហាញឲ្យសង្គមព្រោះថាសង្គមឥឡូវយើងសម័យដូចជាសាសនានិយាយថាកាពេសប់សង្គ្រាមគេត្រូវការអ្នកក្លាហានគ្រប់ច្រើនច្រើនគេត្រូវការអ្នកជេដឹង ដូច្នេះហើយសម័យឥឡូវគឺជាសម័យសេដ្ឋកិច្ចនឹងខ្ញុំត្រូវតែខិតខំកសាងក្រុមហ៊ុនខ្លួនឯងកសាងសមត្ថភាពខ្លួនឯងនៅក្នុងសម័យសេដ្ឋកិច្ចនេះឲ្យខ្លួនឯងក្លាយទៅជាក្លាយទៅជាអ្នកជោគជ័យម្នាក់ផ្នែកសេដ្ឋកិច្ចហើយបន្ទាប់មកនេះគឺជាឈ្នាន់សម្រាប់នឹងខ្ញុំទេដែលនឹងខ្ញុំនឹងឈានចូលទៅធ្វើកិច្ចការសង្គមកិច្ចការនយោបាយដែលនឹងខ្ញុំចង់ខ្លាយទៅជាអ្នកនយោបាយស្រីម្នាក់ដែលមានឥទ្
ហើយជាសំណួរដែលរសើបមែនតើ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 ហើយជ
ដោយបរិសុទ្ធគឺមិនមែនចង់បានប្រយោជន៍អីទេគឺដោយសារតែមានធម្មជាតិពីកំណើតនៅក្នុងការចង់ធ្វើកិច្ចការនឹងតែប៉ុណ្ណោះ